បាទផ្លាស់ប្ដូរកញ្ចក់ថ្មីបាទ EZ6 អានេះបែកហ៎បាទក្មេងស្ទាវវាយមិនដឹងអីមើលបែកអានេះបាទវាយបែកអានេះថ្មីបាទយើងផ្លាស់ប្ដូរអានេះនេះ logo original Mazda បាទនេះបងនេះបែកអានេះថ្មីបន្ទាប់ពីយើងតឡើងកញ្ចក់ថ្មីយើងអាចប្រើប្រាស់បានទូទៅបាទនេះបិទបើកវិញបានធម្មតាទាំងអស់បាទអញ្ចឹងនេះអាកញ្ចក់ចាស់របស់វាបែកដោយសារអីក្មេងស្ទាវវាយក្មេងស្ទាវដូចបែកថ្នាំអញ្ចឹងណានិយាយក្រក់ស្ដាប់ទេនេះវាយបែកអានេះចាកញ្ចក់ខាងមុខវាក្រាស់ជាងខាងក្រោយអានេះបើឧទាហរណ៍ថាបើយើងវែកខាងក្រោយយើងវាអាចបែកដោយសារវាស្ដើងជាងខាងមុខបាទ។